บ้าส้มจะเรียบสู้ระบบโอนบาดได้โจมากันในช anel บอกยังบาดคงได้บาดอันนี้ยังมีวิดีโอใจเด็ดเลยระบบโอนมูลที่ได้บาดคือการตามตระกูลหรือขนมตึกบาดจังจะตามด่านกุศลนายจมูกยังบาดออกนิ่งในบาดส้มคนมาបាទសូមក្រុមនឹងជម្រាបសួរដល់បងប្អូនសាជាថ្មីផងដែរបាទថ្ងៃនេះខ្ញុំមានវីដេអូចែករំលែកដល់បងប្អូនមួយទៀតហើយបងប្អូនបាទគឺការដាំត្រកួននៅក្នុងទឹកបងប្អូនបាទបាទការដាំត្រកួនក្នុងទឹកនេះជាច្រើនខ្ញុំឃើញមាន2របៀបបាទបាទនេះគឺរបៀបរបស់បងប្រុសម្នាក់បាទគាត់ដាំត្រកួននៅក្នុងស្រែបងប្អូនបាទបាទគាត់លក្ខណៈយកត្រកួនមកដោតជាលក្ខណៈដុំធំធំតែម្ដងបងប្អូនបាទបាទនៅពេលដែលតកូននេះវារីកសាយទៅវាចិត្តដូចគ្នាបងប្អូនបាទហើយរីឯបទពិសោធន៍របស់ខ្ញុំដែលខ្ញុំធ្លាប់ដាំតកូនក្នុងទឹកនេះបងប្អូនបាទភាគច្រើនគឺខ្ញុំយកតកូនបាទយកតកូនមកគឺដោតវើវើដូចជាលក្ខណៈស្ទូងស្រែបងប្អូនបាទដូចជាលក្ខណៈស្ទូងស្រែបាទហើយតកូននេះគឺស្រួលដាំទេបងប្អូនបាទបាទតកូនក្នុងទឹកបាទយើងរកទាំងឫសវាក៏បានដែរបងប្អូនបាទដាក់ទៅវាឆាប់ដុះលឿនផងដែរបងប្អូនបាទហើយនៅទឹកកាន់តែច្រើនគឺកាន់តែលូតបាទហើយតកូនអត់ចេះងាប់ទេបងប្អូនបាទទឹកឡើងដល់ណាតកូនងើបដល់នឹងបងប្អូនបាទបាទហើយការដាំតកូនលើទឹកនេះអត្ថប្រយោជន៍គឺល្អមែនទែនបងប្អូនបាទពេលដែលដុះបានច្រើនហើយបងប្អូនបាទបេះហើយគឺមានកូនបែកចេញមកទៀតបាទនិយាយរួមទៅតកូននេះពេលដែលយើងដាំតែម្ដងបងប្អូនបាទយើងអាចបេះបានរហូតបាទវាមានពេលរយៈពេលយូរវង្វែងជាងការដាំត្រកួននៅលើគោកបងប្អូនបាទនៅលើគោកយើងអាចការបបសល់ខ្ញុំធ្លាប់ដាំយើងអាចកាត់បាទកាត់ទៅវាអាចដុះមកបែកកូនគ្នាបងប្អូនបាទតែភាគច្រើនបានតែម្ដងទេបងប្អូនបាទបានតែម្ដងក្រៅពីនឹងទៅគឺដាំទូចទូចពេកហើយវាដុះយូរអញ្ចឹងមិនអាចយកទៅធ្វើទីផ្សារក្នុងការលក់ដូរបានទេបងប្អូនបាទហើយភាគច្រើនដែលគេដាំយកតកូនល្អល្អដើម្បីយកទៅប្រគល់បច្ចេកក្នុងទីផ្សារភីច្រានគេដាំតកូននៅលើគោកគេដកទាំងឬសតែម្ដងបងប្អូនបាទបាទហើយបើយើងដាំតកូនលក្ខណៈលើទឹកបាទតាមបំពង់ណាបងប្អូនបាទលក្ខណៈដាំតកូនលើទឹកណាអញ្ចឹងគេយកទាំងឬសទៅទាំងអស់ផងដែរបាទបងប្អូនបាទតែលក្ខណៈដាំក្នុងទឹកនេះបងប្អូនបាទពេលដែលយើងដាំហើយកូនវាដុះមកច្រើនហើយបងប្អូនបាទកូនដុះមកច្រើនហើយតោងមកច្រើនហើយបែកកូនមកច្រើនហើយបងប្អូនបេះបាទបេះសឹងតែរាល់ថ្ងៃបងប្អូនបាទបេះខាងនេះបេះខាងនោះបាទអញ្ចឹងវាដុះតគ្នារហូតបងប្អូនបាទបាទហើយនៅពេលដែលស្រក់ទឹកប៉ះសិនជាយើងលក្ខណៈដាំជាក្នុងស្រែចេះយើងបូមទឹកដាក់ផងដែរបងប្អូនបាទហើយការដាំនេះស្រួលទេបងប្អូនបាទតកូនបាទយើងលក្ខណៈយើងដោតជាលក្ខណៈដូចស្ទូងស្រែក៏បានលក្ខណៈដោតជាដុំដុំនេះគាត់ចេះក៏បានដែរបងប្អូនបាទហើយតកូននឹងដុះបាទដុះនឹងបែកតោងដូចគ្នាបងប្អូនបាទប៉ះសិនជាយើងដាំលក្ខណៈដូចជាយើងស្ទូងស្រែក៏វាដុះបែកតងបែកធាងច្រើនដូចគ្នាផងដែរបងប្អូនបាទបាទហើយដាំតកូនក្នុងទឹកនេះបាទភាគច្រើនគឺអត់សូវមានសត្វមកស៊ីដូចជាដាំលើគោកឬអីទេបងប្អូនបាទការដាំតកូនក្នុងទឹកនេះបងប្អូនបាទហើយអត់សូវប្រើជីច្រើនចំណាយលុយថវិកាច្រើនដូចជាដាំលើគោកទេបាទបាទហើយការដាំនេះគឺដាំតែម្ដងបងប្អូនបាទដាំតែម្ដងគឺមានរយៈពេលក្នុងការបេះយកទៅលក់បាទធ្វើទីផ្សារយូរមែនទែនបងប្អូនបាទអាកូពីតកូនលើគោកបាទហើយនឹងតកូនដាំលើទឹកបាទយើងដាំតែម្ដងគឺយើងដកតែម្ដងគឺអស់តែម្ដងបងប្អូនបាទហើយយើងត្រូវការជ្រួចដីយើងត្រូវការដាំសារជាថ្មីបងប្អូនបាទបាទហើយការដាំតកូនលើទឹកនេះបើសិនជាបងប្រុសគាត់ចេះច្នៃបងប្អូនបាទគាត់យកតាគៀបយកមកដាំបាទយកលក្ខណៈបាទកណ្ដៀងបាទភីច្រាននៅខេត្តស្វាយរៀងបាទភីច្រានគឺល្បីនៅខាងកណ្ដៀងបាទយើងអាចដាំជាកណ្ដៀងបាទយើងអាចដាំជាកញ្ឆែតបាទយើងអាចដាំជាគេហៅថាជីងកែបបាទភីច្រានគេហៅជីងផ្លើងកែបបាទបាទបើសិនជាគាត់ឆ្នៃលក្ខណៈដូចដែលខ្ញុំនិយាយនេះកាន់តែវិសេសវិសាលទៀតបងប្អូនបាទអញ្ចឹងគាត់បានទីផ្សារកាន់តែច្រើនទៀតផងដែរបាទហើយបាទនៅក្នុងខេត្តស៊ីប្រៀមនេះអត់សូវដាំទេបងប្អូនបាទកណ្ដៀងបាទត្រកៀតអីបាទបងប្អូនបាទបើជីផ្លើងកែបខ្ញុំអាចសាឃើញបាទហើយនឹងកញ្ឆែតបងប្អូនបាទបាទនិយាយរួមទៅដាំតកូនលើទឹកនេះចំណេញទាំងពេលវេលាបាទចំណេញទាំងជីបាទចំណេញទាំងការដាំបាទដាំតែម្ដងយើងអាចប្រមូលផលបានច្រើនហើយអត់សូវដាំច្រើនដងហើយចំណេញទាំងជីទៀតផងដែរបងប្អូនបាទ